លោកស្រីប៊ុយទីមញហួយក្លាយជាស្ត្រីវៀតណាមដំបូងត្រូវបានតែងតាំងជាប្រធានបកទីក្រុងហាណូយស្រាលស្រទន់ជួបជុំបានយូរយោងតាមសេចក្តីសម្រេចមួយដែលត្រូវបានប្រកាសចេញកាលពីថ្ងៃពុធទី17ខែកក្កដាកន្លងទៅលោកស្រីប៊ុយទីមញហួយដែលជាសមាជិកការិយាល័យនយោបាយទទួលបន្ទុកសន្តិសុខសាធារណៈនិងទំនាក់ទំនងសាធារណៈនឹងក្លាយជាស្ត្រីវៀតណាមដំបូងគេដែលត្រូវបានទទួលតំណែងជាប្រធានបកទីក្រុងហាណូយសម្រាប់អាណត្តិ 2020-2025 នេះបន្ទាប់ការចុះផ្សាយពីសារព័ត៌មាន VN Express ដែលថ្លែងក្នុងពិធីប្រគល់តំណែងនេះលោកលួងគួងដែលជាសមាជិកអចិន្ត្រៃយ៍នៃលេខាធិការដ្ឋានគណៈកម្មាធិការមជ្ឈមបកបានសម្ដែងនូវជំនឿចិត្តថាលោកស្រីហួយនឹងបំពេញភារកិច្ចបានយ៉ាងប៉ិនប្រសប់តាមគូបំណងរួចរបស់ស្ថាប័នបកមន្ត្រីសមាជិកបកនិងប្រជាជនក្នុងរដ្ឋធានីទាំងមូលជំនួសឲ្យលោកស្រីហួយវិញក៏បានសន្យាអនុវត្តសមិទ្ធផលនិងប្រពៃណីរបស់ទីក្រុងហាណូយរួមទាំងបង្កើតឱកាសនិងខិតខំប្រឹងប្រែងជំនះការលំបាកក៏ដូចជាបញ្ហាប្រឈមនានាដើម្បីសម្រេចបាននូវភាពជោគជ័យលើដំណោះស្រាយនានាដែលត្រូវបានអនុម័តនៅក្នុងមហាសន្និបាតបកទីក្រុងហាណូយលើកទី17និងមហាសន្និបាតបកទូតទាំងប្រទេសលើកទី13លោកស្រីហួយបច្ចុប្បន្នវ័យ56ឆ្នាំជាអ្នកនយោបាយដ៏មានសមត្ថភាពម្នាក់មានស្រុកកំណើតនៅខេត្តហាណាមដោយបានបញ្ចប់ថ្នាក់អនុបណ្ឌិតផ្នែកច្បាប់ក្នុងជួរនយោបាយលោកស្រីហួយគឺជាសមាជិកនៃគណៈកម្មាធិការមជ្ឈិមបកសម្រាប់អាណត្តិទី10ទី11ទី12និងទី13លោកស្រីហួយត្រូវបានបោះឆ្នោតជ្រើសរើសជាការិយាល័យនយោបាយដោយគណៈកម្មាធិការមជ្ឈិមបកលើកទី13ក្នុងអំឡុងកិច្ចប្រជុំពេញអង្គលើកទី9កាលពីថ្ងៃទី16ខែឧសភាកន្លងទៅគណៈលោកស្រីក៏ត្រូវបានតែងតាំងជាអនុប្រធាននៃរដ្ឋសភានីតិកាលទី15ផងដែរស្រាលស្រទន់ជួបជុំបានយូរ